bà xôm cái clip số đầu bóng bóng tọt kia chỉ tì cái bán bà xôm xóa khung mà căn video này một chỉ intermediate accounting và median thì 4 để dân này MP partnership bóng bóng tọt kia và chẳng partnership này cứ bóng bóng tọt kia xuất tại bàn lọp lưới lọp xoay dùl còn lò màu chỉ tràn đòn là hơi và tam phim đăng bạn chẳng lầnนี้median này cứ dương nâng chủ chế MP càng nghe cả lần ấyแบบพวกนั้น partnership โอเคแต่ในเป็นยังบางจำนวนมุ้ยได้มีการสกัดขึ้นหรือยังได้คูซิมเซนแต่การก็ตรากันในคูสปูอย่างมันได้แบบจังบางโยงตามในการวิธีศึกษาในขนมสกอตใช้กลุ่มโปรนัสเซตกิจคือบางพวกมันตอนบานฉลองกันวิธีMP partnership สำหรับการกลุ่มโปรกันในดูชเน่ในขนมmột chiều mới ní mấy đến 4 dừng nâng bằng 2 ở bằng 4 bạn khơi tham tới kiện là này sầm rập partnership tại cuộc thuê hàng được này bạn chânในขนมpartnership นี้ยังมีจุดสำคัญคันมวยจำนวนและtừในนอมมาปนโดยต่อtới vàที่มวยยังจับได้ปี partnership บ้านสาการมาเสนอคือกลุ่มคนไหนมีมาจ้าเลิกปีมันเนี้ยมาหรือก็จับปีหลังtới ok chẳng dừng riêng up down pi chấm chấm bồn màu thế dừng vô tay chấm nói để play nơi không càng nghe cái này sắm ráp xả cam sệt và đôi chỉ bài ca để dừng từ tại dù cho đã để bị khóc lại kiaហើយនឹងប្រតិបត្តិការមួយចំនួនដែលកើតឡើងពិសេសសម្រាប់តែសហកម្មសិទ្ធិបាទអញ្ចឹងក្រោយពីខ្ញុំបានជជែកបង្ហាញបងប្អូនហើយខ្ញុំនឹងចូលដល់ថាតើរបាយការណ៍អីដែលយើងចាប់ផ្ដើមយកមកជជែកយកមកធ្វើការសិក្សាស្វែងយល់សម្រាប់សហកម្មសិទ្ធិណាបាទអញ្ចឹងប្រយ័ត្នប្រយែងច្រឡំថាវាចាប់ផ្ដើមពីរបាយការណ៍ហ្នឹងមិនមែនទេគឺធ្វើដំណើរការពីដើមដូចគ្នាចាប់ផ្ដើមពីប្រតិបត្តិការទូទៅបន្ទាប់មកមានការកត់ត្រានៅក្នុង journal មានកត់ត្រានៅក្នុងសភៅប្រចាំថ្ងៃ day book រៀបចំបញ្ជូននៅក្នុងសភៅធំហើយនឹងតារាងតុល្យភាពអីហ្នឹងធម្មតាទាំងអស់បាទបន្ទាប់មករៀបចំរបាយការណ៍ជើរបាយការណ៍ដែលយើងត្រូវយកចិត្តទុកដាក់សម្រាប់សហកម្មសិទ្ធិគឺ income statement ចាប់ពី income statement ព្រោះវាពាក់ព័ន្ធទៅដល់ចំណូលអូខេអញ្ចឹងចំណូលចំណាយហើយលទ្ធផលចំណេញឬក៏ខាតហ្នឹងដែលត្រូវចែកគ្នាបាទអញ្ចឹងយើងយកចេញពី income statement បន្ទាប់មកទៀតចាប់ផ្ដើមយកប្រាក់ចំណេញឬក៏ខាតហ្នឹងធ្វើការបែងចែកបាទ profit share between partner យកទៅធ្វើការបែងចែកអញ្ចឹងដើម្បីអាចធ្វើការបែងចែកប្រាក់ចំណេញនេះបានគឺវាពឹងផ្អែកទៅលើកិច្ចព្រមព្រៀងបាទចំណុចដែលយើងព្រមព្រៀងគ្នាកន្លងមកគឺ partnership agreement បងប្អូន partnership agreement អញ្ចឹងរាល់ការធ្វើចំនួនគឺត្រូវមានកិច្ចព្រមព្រៀងសំទោសធ្វើចំនួនជាសហកម្មសិទ្ធិណាបាទត្រូវមានកិច្ចព្រមព្រៀងជាមុនជាវៀងមានទំនាស់អីដោះស្រាយចេញបាទអញ្ចឹងយើងត្រូវមានកិច្ចព្រមព្រៀងអញ្ចឹងវាបញ្ជាទំនាស់ផងហើយបើសិនជាមានទំនាស់វាងាយស្រួលដោះស្រាយដោយសារតែយើងមានភស្តុតាងបាទយើងអាចយកឯកសារហ្នឹងទៅដាក់ប្តឹងនៅក្នុងតុលាការយើងអាចនឹងងាយស្រួលក្នុងការទទួលបានយុត្តិធម៌បាទអញ្ចឹងត្រូវមាន partnership agreement អូខេ partnership agreement ហ្នឹងគោលដៅធំគឺសម្រាប់ចែកប្រាក់ចំណេញហ្នឹងឯងបាទក្រោយពីចែកប្រាក់ចំណេញណាយោងទៅតាម agreement ហើយចំនួនប្រាក់ចំណេញនោះនឹងត្រូវដាក់ចូលក្នុង account មួយបើសិនជាម្ចាស់មិនដកអស់ណាម្ចាស់ដកអត់អស់វាទៅនៅសល់ព្រោះมันអាចដកចំណេញប្រមាណយកទៅប៉ុណ្ណឹងទាំងអស់ក្រុមហ៊ុនអត់រីកចម្រើនទេអញ្ចឹងត្រូវទុកមួយចំនួននៅក្នុងក្រុមហ៊ុនដើម្បីបង្កើនលទ្ធភាពក្រុមហ៊ុនអាចពង្រីកខ្លួនអីចឹងទៅបាទអញ្ចឹងចំនួនលុយដែលត្រូវបានពីប្រាក់ចំណេញហ្នឹងឬក៏ចំនួនទុនបន្ថែមដែលកើនទៅលើដើមទុនហ្នឹងគឺគេដាក់នៅក្នុង account មួយឈ្មោះថា current accounts បាទអញ្ចឹង current account នេះវាបែងចែកទៅតាមចំនួននៃម្ចាស់បើម្ចាស់មាន5នាក់គឺត្រូវមាន current account ហ្នឹង5ផ្សេងគ្នាដើម្បីបែងចែកថាម្ចាស់ A ម្ចាស់ B ម្ចាស់ C ម្ចាស់ D ម្ចាស់ E ទទួលបានប្រាក់ចំណេញកន្លងមកហ្នឹងគាត់ដកគាត់អីហ្នឹងឥឡូវនៅសល់ប្រមាណបាទលើសពីទុនដែលគាត់បានដាក់ដំបូងអូខេបាទអញ្ចឹងអាហ្នឹងគឺ current account អញ្ចឹង current account ហ្នឹងបើខ្ញុំធៀបនៅក្នុងសាជីវកម្មគឺស្មើទៅនឹង retain earning បាទបងប្អូន retain earning
retain earning បាទ ok បាទ retain earning អញ្ចឹងវាស្មើនឹងពាក្យថា retain earning នៅក្នុងសាជីវកម្មបាទបន្តមកទៀតក្នុងនោះក៏មាន account capital ដែលជាទុនដើមរបស់ម្ចាស់ដែលគាត់បានសហការគ្នាគាត់ដាក់ទុនចូលមករកស៊ីហ្នឹងអាហ្នឹងគឺ capital account បាទអញ្ចឹងទាំងពីរនេះគឺជាដើមទុនទាំងពីរទាំង current account ទាំង capital account ជាដើមទុនដែលវាត្រូវបង្ហាញនៅក្នុង statement of financial position របាយការណ៍តំណែងហិរញ្ញវត្ថុរបាយការណ៍តំណែងហិរញ្ញវត្ថុអញ្ចឹងពីមុនមកឬក៏តាមពាក្យអាមេរិកគេហៅ balance sheet បាទ balance sheet ចឹងឥឡូវនេះស្តង់ដារថ្មីគេដូរហើយស្តង់ដារអន្តរជាតិគេដូរថា statement of financial position នៅក្នុង IS1 បាទមាននិយាយពីរឿងនេះអូខេអញ្ចឹងក្រៅអំពីរឿងទុនវាមានការខ្ចីបាទអញ្ចឹងក្រុមហ៊ុនអាចខ្ចីពីម្ចាស់ហេតុអីបានចាំបាច់ខ្ចីមិនព្រមឲ្យដាក់ទុនពីព្រោះវាមានរឿងបែបនេះកើតឡើងបងប្អូននៅពេលដែលយើងខ្ចីយើងអត់សូវមានភាពស្មុគស្មាញទេគ្រាន់តែឲ្យការប្រាក់ទៅគាត់ចប់រឿងណាអត្រាការប្រាក់ប្រមាណចរចាគ្នាត្រូវទៅតែបើសិនជាគាត់ដល់ចូលទុនថែមវាពាក់ព័ន្ធដល់ការទៀមទានៅផលប្រយោជន៍អាហ្នឹងយើងត្រូវឲ្យគេធម្មតាហើយមិនសូវជាបញ្ហាទេតែបញ្ហាធំគឺគេទៀមទាសិទ្ធបាទទៀមទាសិទ្ធនៅក្នុងការគ្រប់គ្រងនៅក្នុងការសម្រេចចិត្តអីផ្សេងៗអញ្ចឹងធ្វើឲ្យម្ចាស់ដទៃផ្សេងទៀតគាត់អាចនឹងមិនសូវសប្បាយចិត្តទេបាទឬក៏មិនព្រមតែម្ដងដូច្នេះហើយគេបង្វែរចំនួនលុយរបស់ម្ចាស់ដទៃដែលគាត់មានហ្នឹងអាចដាក់ចូលនៅក្នុងក្រុមហ៊ុនបន្ថែមបានហ្នឹងទៅជាកម្ចីទៅវិញបាទអញ្ចឹងយើងដាក់នៅក្នុងក្របខ័ណ្ឌខ្ចីទៅឲ្យការប្រាក់អីធម្មតាកត់ជាប្រាក់កម្ចីធម្មតាអូខេបងប្អូនបាទហ្នឹងគឺជារឿងដែលអាចកើតមាននៅក្នុងសហកម្មសិទ្ធិបាទអញ្ចឹងនៅក្នុងមេរៀននេះទាំងមូលគឺយើងមានផ្ដោតសំខាន់ប៉ុណ្ណឹងផ្ដើមចេញពី income statement បន្តមកទៀតយើងទៅយល់អំពី partnership agreement កិច្ចព្រមព្រៀងសហកម្មសិទ្ធិបន្តមកធ្វើការបែងចែកណាមានរបាយការណ៍បែងចែកប្រាក់ចំណេញទៅឲ្យម្ចាស់ហើយយកប្រាក់ចំណេញទាំងអស់ហ្នឹងទៅដាក់ចូលនៅក្នុងគណនីមួយៗរបស់ម្ចាស់គណនីប្រាក់ចំណេញបាទគេហៅ current account គណនីចរន្តរបស់ម្ចាស់អូខេហើយមានគណនីដើមទុនរបស់ម្ចាស់មានគណនីបំណុលរបស់ម្ចាស់ទាំង3គណនីនេះចូលនៅក្នុងរបាយការណ៍តំណែងហិរញ្ញវត្ថុអូខេអញ្ចឹងបងប្អូននឹងបានរៀនប៉ុណ្ណឹងជាចំណុចគោលហើយនឹងមានបំបែកចំណុចសំខាន់ទូចខាងក្នុងទៀតបាទអញ្ចឹងវីដេអូនេះខ្ញុំសូមធ្វើការណែនាំតែចាប់ផ្ដើមដំបូងប៉ុណ្ណឹងសិនដើម្បីឲ្យបងប្អូនបានយល់ថាតើមេរៀនទី4ហ្នឹងយើងនឹងផ្ដោតទៅលើអីខ្លះបាទអញ្ចឹងចាំរងចាំទស្សនានៅវីដេអូបន្តទៅទៀតដែលយើងនឹងចូលចាប់ផ្ដើមទៅលក្ខខណ្ឌនៃផ្សេងនៅក្នុងរបាយការណ៍នៅក្នុងមេរៀន partnership នេះបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះសូមអរគុណច្រើនបាទសូមជម្រាបលា